រាជការបានចេញរាជសារតែងតាំងចៅអ៊ីនិងឈិនហួជាចៅហ្វាយស្រុកណានជីងហើយនឹងជាងសៀពួកគាត់តាំងពីអ្នកគិតថាមកកាន់តំណែងនេះឆាប់ឆាប់សំពួកលោកចែកស្រុកតាំងពីនេះឲ្យពួកគាត់ផងចៅអ៊ីពិតជាចង់ធ្វើចៅហ្វាយស្រុកណានជីងមែនមិនត្រឹមតែចៅអ៊ីទេនៅមានឈិនហួជាចៅហ្វាយស្រុកជាងសៀទៀតផងជីជីរាជការតែងតាំងម្ចាស់ខ្ញុំជាចៅហ្វាយក្រុងជិនជើឲ្យចៅអ៊ីធ្វើជាចៅហ្វាយក្រុងណាំជិនអញ្ចឹងមិនខ្លាចទេជាកូនចៅម្ចាស់ខ្ញុំតើអូនៅមានលោកមិតបឈិនហ៊ូទៀតក៏ក៏ព្រមបម្រើម្ចាស់របស់ខ្ញុំដែរព្រមពួកគាត់សុទ្ធតែយល់ព្រមឲ្យតែពួកលោកបាញ់ចៃស្រុកពីនេះឲ្យពួកគាត់ពួកគាត់សុទ្ធតែស្ម័គ្រចិត្តធ្វើជាកូនចៅរបស់ប្រពន្ធតាឡាលាវហើយគឺបដូរជីវិតស្ម័គ្រស្លាប់បម្រើទៀតផងណាសំលោកស្ដាប់ខ្ញុំនិយាយសិនលោកមើលពួកយើងញ៉ាំបាយសិតតែប្រាច់កឹមមកគូបើយកទៅបាត់មកខាងសំមកខាងញ៉ាំបាយយ៉ាងម៉េចទៅលោកនិយាយនេះបាននិតថាម៉េចពេលនេះពួកយើងកំពុងតានិយាយពីជីងណានហើយនឹងជីងសៀនបញ្ហានេះខ្ញុំយល់ស្របណានជីងគឺស្រុកសំខាន់ជីងជើមានវាសនាជាប់គ្នាអត់មានណានជីងជីងជើការពៀមមិនបានលោកយកណានជីងទៅបាត់គឺដូចជាចង្កឹមមកគូយកទៅបាត់មកខាងអញ្ចឹងអញ្ចឹងមិនដូចជាយកចាន់បាយរបស់ពួកខ្ញុំទៅហើយចំណែកជីងសៀគឺដូចខាងក្រៅផ្ទះពួកខ្ញុំលោកគិតមើលផ្ទះមួយសុកសុកលោកបែរជាបោះទៅហ៊ាននៅខាងក្រៅផ្ទះគេក្នុងលោកនេះតើមានហេតុផលបែបនេះដែរទេអស់ចាអស់ចាសំជីជូកើមិនខុសមែនបើនិយាយអញ្ចឹងស្រុកទាំងពីរនេះពួកលោកគិតថាមិនបាញ់ចែកឲ្យគាត់ទីមែននេះសូមអធិស្ឋានសូមអធិស្ឋានរឿងនេះមិនអាចយកស្របតាមចិត្តឯងមិនបាច់គួសមទេនិយាយតាមត្រង់ទៅចុះខ្ញុំមកលឹកនិញក៏អត់មានគំនិតថាអាចទាមទារយកស្រុកពីរនេះវិញបានដែរអូបាញ់ចឹងសូមអរគុណហើយប្រាប់ទៅតាឡាលាវក៏មិនបាច់គួសមដែរបើពួកយើងខ្លាចជាបងប្អូនទៅហើយអញ្ចឹងពួកខ្ញុំយកយល់ដល់ពួកលោកម្ដងទៀតក៏ត្រឹមត្រូវដែរប៉ុន្តែប្រាប់ទៅតាឡាលាវតោះមកទៀតពួកយើងគឺត្រូវនិយាយអំពីរឿងសាច់កាមមែនតែនហើយណារឿងដែលនិយាយមុននេះមិនមែនយកជាសាច់កាទេបើប្រៀបធៀបនឹងរឿងខាងក្រោមនេះមិញគ្រាន់តែជាសេចក្តីចាប់ផ្ដើមប៉ុណ្ណោះពេលនេះគួរទៅជួបដល់ទូសេចក្តីជីជីសុំនិយាយសាច់កាមចុះពីឆ្នាំមុនលោកម្ចាស់ខ្ញុំបានសន្យាជាមួយនឹងប្រពន្ធតាឡាលាវថាក្រុងជីងចៅនេះគឺពួកខ្ញុំឲ្យប្រពេតតាឡាខ្ចីបណ្ដោះអាសន្នបើប្រពេតតាឡាមានកន្លែងឈរជើងផ្សេងហើយគួរតែប្រគល់ឲ្យពួកខ្ញុំវិញភ្លាមពេលនេះរាជការបានតែងតាំងប្រពេតតាឡាលាវជាចៅហ្វាយស្រុកជីងចៅទៅហើយគំនិតលោកម្ចាស់ខ្ញុំគឺសុំឲ្យប្រពេតតាឡាទៅវាយយកទឹកដីផ្សេងទៀតបើមិនចឹងទេយូរយូរទៅមនុស្សនៅក្នុងលោកនេះពិតជាយល់ថាជីងចៅនេះពិតជារបស់ប្រពេតតាឡាមែនទេណាកុំភ្លេចណាប្រពៃតឡានឹងខុងមីងសុទ្ធតែបានចុះហត្ថលេខាលើលិខិតសន្យាទាំងអស់ជីជីងខ្ញុំក៏ចង់ឲ្យយកទឹកដីឆាប់ឆាប់នេះសុំជីងជើទៅសម្ដេចអ៊ូវិញដែរណាតែពេលនេះកងទ័ពឆៅឆៅពិតជាខ្លាំងខ្លាំងណាស់បើយកកម្លាំងខ្ញុំពេលនេះទៅវាយភាគខាងជើងគឺដូចយកពងមាន់ទៅជល់នឹងថ្មអញ្ចឹងអោះពួកខ្ញុំអត់មានមកខំឲ្យពួកលោកយកពងមាន់ជល់នឹងថ្មទេលោកមើលទឹកដីដ៏ធំយ៉ាងនេះបញ្ចឹងគំនិតរបស់លោកគឺខំមិញនិយាយថាចាំពួកលោកយកបានស៊ីឈួនហើយនឹងសងជីជើមកវិញចុះហេតុអីបានជាពួកលោកមិនព្រមទៅវាយទៀតលាវចង់នៅឯស៊ីឈួនគ្មានសមត្ថភាពយកស៊ីឈួនមិនពិបាកទេជីជីលាវចាំងគឺអសមត្ថភាពមែនហើយក៏មិនខ្លាំងដូចជាឆៅឆៅដែរប៉ុន្តែខ្ញុំមិនអាចទេអូសុំសួរបន្តិចតើហេតុអីទៅគ្មានមូលហេតុអីទេគឺមិនអាចតែម្ដងប្រាប់ទៅតាឡាយ៉ាងម៉េចទាំងតើសម្ដីខ្ញុំមិញនេះមានខុសឆ្គងអីហ៎
chị chị lúc này nhìn đời rừng chứ chất là bà lúc mà chắc chứ mà ồ bà chắc khá nhóm trời xuống nóm bà thay một tình chết hơn cho vậy con xì chôn liều chàng thuê bất tệ ác xe mặt tập hiệp tại sức tất tất cô liều đưa mà chắc chứ mà chân hơi sức tất chứ sạch chìm sạch con cháu đi cho vùng hành tiên bà lực tóc thường vay vô tức đây rồi bọc con cứ đôi chứ bọn ôn cắt xe mặt của nhìn lúc mà chắc chứ mình lại chật thế tại bà mình vô bụi chứ mà cứ không biết cái lãi được chứ này cứ mình lại xóa trên trời bình cứ thua khói trong bố xe mạch vô một kháng cứ bọn ôn một kháng cứ sạch thay mình chắc chứ mà bị bạ thằng xong khá hẹn đi tụng cột chứ chất khá lập xa được chứ này chứ chứ bề lục tới chỗ xe mạch vô xong lục nì dưới mềm mặt giúp phép xe mạch vô bọc cột bắt xe mạch vô xong ai xe mạch vô tụng bê lối mình chắc chứ mà mưu rửa tiền khơi thì khơi tiền mình trách nạn chính nâng chiên xí ai bộ khả nhóm có hay để chọn sống bấy tại cổng trình chờ có mình chọn xó ai bộ khả nhóm bình này ta tốt ai bộ khả nhóm dục dốt mặt đỏ thấy mặt còn tiền sống bộ lốn xua chặt luôn anh tự mơ tạo bài mấy quả bây thuộc của mình chọn nhóm đại tí mà chọn nhóm quát mấy đằng ai cập hiệp tớ ạ xâm lạch ưu lớp ôn sách bằng cách ai bởi biết là rừng ấy có mình dù bởi tôi chứ xâm lạch ưu dù bởi và nói gì có lúc mình tọp thông khá nhóm mình dù bởi chân chơi công trình miếng cầm nít ấy nè cầm nít là bằng lúc mình tọp thông cư xóm ở bộ lốn lực tổng tàu ai dò xì chùi liêm chứ các bạn bộ khám sắp thắp mình chia từ chỗ xâm lục tới chùm lý xâm lạch ưu nâng chân y thà khnông bế bàm chân nằm bộ khám bạc bắt cho vai dọc xì chùi tê cứ mình rong chấm bằng chân năm này cứ ở bộ lúc tàu bay dốc hiểm liền chị lúc cơ chế mình chết thôi sắc mình này si chun trong ngay một bàn rồi tàu vai si chun cứ chế trong băng phơi chân này bên này còn tàu buộc xong một cột còn sẽ biến một toàn trim ta lực tàu phơi một đường mít tơ tôi chỉ trim cả tôi trim bốn bằng chân năm đây bạn còn tàu buộc lỗ sẽ biến một toàn cột còn tại kháng buộc nhóm còn tàu khăng sẽ biến sụp bồ buộc lỗ mình tàu bay dốc si chun buộc nhóm ai chui bay dốc si chun chấm buộc nhóm bài dọc bản tức đây xì chuồn hỡi dốc mặt đô xì chờ được bọc buộc nhóm bình ta phần nâng buộc lũng bình chật hơi đau mạnh tia ba chân sống chung bố công trình tụt tụt bàn chế chung không mình bao chỗ y tao vay dốc gì chuồn mền chân liều chàng và con chiếc mình chân này tập kháng trường tông tin à lúc mình cha có một đồng tháng xem dừa chỗ y mình vay dốc gì chuồn thế kể cả thằng dốc được ni thôi chừng này bằng không bị bụi dừng sáng trên chân vinh bình không mình cả nó lùng chồng những thóp này dây thả si chuồn cứ chỉ cồng mùi để dân chăm bắt thấy thì dục bao châu y vay dốc cồng nít bàn môn dân không biết bị cho chúng phối chừng tí vay dốc si chuồn mức chưa tới chừng này cũng lặng thọc biến còn tọt tới chừng này chăn tăng cầm lặng bụi dân pin mình ai từ vay bàn thế bao châu y chồng vay chuyện tông chứ bao chưa khát cầm lặng thọc bụi dân cần thấy anh quý chăm mất sập hiệp can tới bàn mình giang tiệt chấm nước thì chưa thả vai dốc xì chuồn con tay chỉ lấy hạt bao lù xú bẩn sân chìn chưa một nước mọt cho lấy khai mình ai cập hiệp ấy chờ y chấm nái cầm nắng từng ao bị chìm tòng tàu vai dốc xì chuồn thế sự cầm than chừng chọc chủ cớ bất chân gì thả còn tộc ghế tìm sẽ biến mà toàn cục còn kế nợ đỏ xa thả trăm bàm cho nằm cáo tư bày dô xì chôn khả nhóm bàn cháy bà bộ ký tam xâm đề đẹp bộ dưỡng bàn tìm tốt như chìm môn bộ ký có ảnh nguyên bí ấy này dì tít đàn liệu còn gì ai chẳng rây lưu bệnh bất chí lại bất khóc bí ká xe mạng cho mình xe mạng mình đau thao việc nâng liều chán chiếc bóng của
មិនដាច់ចិត្តវាយពិតជាគួរអស់សំណើចមែនកងជីងអើយលើកតបតវៃស៊ីឈួនគឺជាសង្គ្រាមធំមួយតើលោកម្ចាស់គាត់យល់ព្រមទេលោកគិតទៅមើលលោកម្ចាស់យល់ព្រមទេបើតាមខ្ញុំយល់លោកម្ចាស់គាត់ប្រកាសជាគិតច្បាស់លាស់ហើយទើបសម្រេចបើចឹងខ្ញុំប្រាប់លោកម្ចាស់លោកម្ចាស់ឯកភាពហើយពិតមែនណាគឺនៅពេលលោកម្ចាស់ជប់នឹងលាវពេញលោកមិនទបឈិនហួរហួរកាលនឹងហានតាដឹកនាំមិនទបក្មេងស៊ីសិនទីងហ្វុងនិងលីមឹងសំណុំពោឲ្យលោកម្ចាស់វាយយកជាងចឹងលោកម្ចាស់ឯកភាពនឹងយុទ្ធសាស្ត្រខ្ញុំភ្លាមទេវតាអើយមិនទបខ្លាំងជាងតុងចេញអស់ពីសបុកធ្វើនេះគឺល្មើសនឹងក្បត់លោកមិនតបធំបើអញ្ចឹងខ្ញុំទទួលបញ្ជាចាប់ពីថ្ងៃនេះទៅខ្ញុំនឹងគ្រប់គ្រងលោកអស់ពីសមត្ថភាពឲ្យតែបញ្ជារបស់លោកខ្ញុំមិនប្រឆាំងទៀតទេលោកជិនតឹងចិត្តគេយកសមុទ្រមកបាទយកទៅជួយលោកម្ចាស់ឲ្យលោកម្ចាស់លោកមើលទៅសុនជាតិចេញមកជាចាត់ឈិនហ៊ូជាមេតបសំខាន់ដឹកនាំតប3 4នាក់ទៅវាយយកស៊ីឈួនហើយសំបីតែថ្ងៃចេញដំណើរនៅខ្សែវៃលោកសុទ្ធតែប្រាប់ពួកយើងឲ្យដឹងទៅផងជឿអីពិតជាមិនធម្មតាទេរឿងនេះក៏គេធ្វើបានសម្រេចមេតបសំខាន់លីមឹងលើកតប10000អ្នកទៅភៀកខាងលិចឈិនហ្វូលើកតបធំមកតាមក្រោយក្នុងកន្លះឆ្នាំបើយកស៊ីឈុនឲ្យបានរួចហើយយកដីស៊ីចុងមកដូននៅក្រុងជីងចៅខុងមិញលើកចុងមិនមែនចិត្តដៃគូកងតប់ជាងតុងទីនណាស៊ីឈុននេះប្រកាសជាបាត់បង់មិនខានហើយស្ថានភាពរត់តែក្របើតុងអ៊ូវ៉ៃយកស៊ីឈុនចឹងគឺក្រាប់ក្រុងធំទាំងពីរក្នុងនគរខាងកើតគឺជាងតុង81ស្រុកខាងលិចគឺស៊ីឈុន51ស្រុកចំណែកជីងចៅយើងចំពោះពួកគេគឺដូចឆ្អឹងឆ្លាក់នគរអញ្ចឹងគង់ទៅត្រូវដកចោលទេលំជើងអ៊ីមានគំនិតឆ្ងាយគេមិនឃើញសភាពការ5ឆ្នាំក្រោយឬក៏10ឆ្នាំក្រោយតើគេមិនតកហល់យកជីងជើទៀតទេគឺចង់យកកន្លែងយុទ្ធសាស្ត្រដែលមានប្រៀបគេមានប្រកាន់ក្នុងមួយស្រុកមួយទៀតទេគឺចង់យកទឹកដីទាំងមូលយកទូទាំងនគរមិនខលជីងជើមួយទេពីនោះពួកយើងមិនគួរឯកភាពឲ្យវាវាយយកស៊ីឈុនទេណាឥឡូវនេះយើងគិតយ៉ាងម៉េចដែរសូមឲ្យខ្ញុំគិតសិនលំចាស់លំចាស់លំមិនជើងអ៊ីនៅតែជាជើងអ៊ីដដែរគេមិនវាយយកស៊ីឈុនទេនេះគ្រាន់តែជាល្បិចធ្វើពុតវាយរបស់វាតែប៉ុណ្ណោះលោកមុនលើសបុតនេះសរសេរច្បាស់លាស់ណាកងតបចេញច្បាំងខាងលិចរបស់ជៀងតុងត្រូវខ្ចីផ្លូវឆ្លងកាត់តាមក្រុងជីសៀងតពួកគេចង់វាយយកជៀងចឹងមែនទេមិនខុសទេមិនខុសទេពុតជាកលិចក្លុចមែនយកលេះវាយស៊ីឈួនខ្ចីផ្លូវជៀងចឹងដែរយើងមិនឲ្យខ្ចីគឺមិនបានតែបើយើងឲ្យខ្ចីប្រើគឺដូចជាបើកទ្វារទទួលសត្រូវយើងអញ្ចឹងពួកយើងមានតែធ្វើចេះបន្ថែមអ្នកសុបការបើតុងអ៊ូគឺចាត់ចិនទៅមីវាយយកស៊ីឈុននោះពួកយើងផ្គត់ផ្គង់ស្បៀងឲ្យគេទុកជាជំនួយបើអ្នកដឹកនាំតបគឺចើកងចេញមិនមែនឈិនទៅមីនោះគឺបញ្ជាក់ថាគោលដៅរបស់ពួកគេគឺចិញ្ចឹមមិនមែនស៊ីឈុនទេពួកយើងត្រូវទទួលសង្គ្រាមនេះហើយនឹងប្រយុទ្ធម្ដងយកចាញ់ឈ្នះទីផងតុងអ៊ូទៅវាយភៀកខាងលិចលើកនេះមានតបស្រុតតែ30000នាក់ហើយសុទ្ធតែជាអ្នកខ្លាំងពូកែទៀតផងថ្មីត្បិតពួកយើងមានកងតបជាង100000នាក់តែការពិតតែ50000ទីហើយជាតបថ្មីទៀតផង
ខ្ញុំខ្លាចតែមិនមិនចិត្តដៃគូគេទេណាពឹងលើកម្លាំងមនុស្ស 30,000 នាក់គឺមិនអាយបាយយកស៊ីឈុនទេក៏មិនអាយបាយយកជិញ្ជើដែរបើខ្ញុំទីមិនខុសទេជើអ៊ីមិនមែនមានតែប៉ុណ្្នឹងនាក់ទេយ៉ាងតិចក៏ 50,000 នាក់ដែរ 50,000 បើអញ្ចឹងពួកយើងរឹតតែប្របាក់ទុបទុបនោះគេអូលោកម្ចាស់កុំបារម្ភលោកម្ចាស់ដឹងថាពួកយើងមានតបប្រមាណអ្នកទេក្រៃជាង 50,000 នាក់នោះគ្រាន់តែជាតបបណ្ដាស្រុកតែប៉ុណ្ណោះកាពិតពួកយើងមាន 50,000 នាក់មិនក៏ច្រើនលុយក្នុងចំណោមនេះមានកងទ័ពនយោបាយនៅពេលវ៉ៃណាន់ជិញនៅមានកងទ័ពចាស់របស់លីពីវនិងទាហានថ្មីទៀតខ្ញុំមិនចង់ឲ្យឆាយឆាយនឹងសុនឈិនដឹងពីប្រវត្តិពួកយើងហេតុនេះទើបលះបង់នឹងមនុស្សគ្រប់គ្នាទាំងអស់រួមទាំងលោកម្ចាស់ទៀតសូមលោកម្ចាស់អធិស្ឋានលោកអត់ធ្វើខុសទេធ្វើសឹកសង្គ្រាមត្រូវតែលាក់ទុកទាហានជាមុនបែបនេះទើបធ្វើខ្មាំងសត្រូវគិតខុសក៏ប៉ុន្តែចៅអ៊ីណាជាមេតបខ្លាំងម្នាក់បើយើងប្រយុទ្ធជាមួយគេលោកមានចំណឹងប៉ុណ្ណាដែរចៅអ៊ីធ្វើដំណើរផ្លូវឆ្ងាយពួកយើងចាំទទួលការប្រយុទ្ធមានព្រៀបខាងពេលវេលានឹងភូមិសាស្ត្រសង្គ្រាមនេះពួកយើងមានសង្ឃឹមឈ្នះ9ភាគនៅក្នុងពេលនេះសត្រូវធំរបស់យើងគឺឆាវឆាវបើពិតជាវាយជាមួយជើងអ៊ីមែនអញ្ចឹងសព្វនមិត្តសុនហើយនឹងលាវនោះគឺត្រូវបែកបាក់ហើយរឿងអ្វីក៏មានផលអនអាក្រក់ដែរបើសង្គ្រាមនេះចាប់ដើមហើយកម្លាំងរវាងជើងតុងនឹងយើងសិតតែចុកខ្សោយទាំងអស់ប៉ុន្តែមកខាងទៀតឲ្យតែសង្គ្រាមនេះពួកយើងវាយឈ្នះពួកជើងអ៊ីដែលជាគូសត្រូវរបស់យើងត្រូវផ្ដួលរំលំអំណាចសុនឈៀនក៏ត្រាក់ចុកខ្លាំងរដ្ឋអាចពង្រឹងសម្ព័ន្ធមិត្តរបស់ពួកយើងជិញ្ជើទៅអាចទទួលបានសន្តិភាពមួយរយៈពេលដែរល្អបើពួកគេវាយយើងមែនយើងមានតែបដូរជីវិតវាយវិញសំលុំមិនតបតបសម្បត្តិឲ្យផ្ទាល់ប្រាប់សុនឈិនថាពួកយើងឯកភាពឲ្យពួកគេខ្ចីផ្លូវចេញសៀងវាយយកស៊ីឈុនយ៉ាប់តិចលោកលោកមិនតបធំលោកមិនតបធំរតេសេះរីតបរួយហើយរតេសេះខ្ញុំជាមេតបឯងដែលឃើញមេតបជារតេសេះចេញច្បាំងទេទៅយកសេះមកលោកមិនតបធំទៅទៅយកសេះរបស់លោកមិនតបធំមកបាទលោកមិនតបលោកមិនតបថាប្រកាសជំនះ
លោកមិនតបធំមើលណោះខាងមុខគឺចិញ្ចើហើយបានពួកគេមិនត្រៀមទេពួកគេបានចាត់គ្នាមកប្រាប់ថារៀបចំបាយទឹករួចអស់ហើយចាំតែពួកយើងដើរកាត់ចូលទៅយកមកទេចេញបញ្ជាខ្ញុំទៅវាយយកចិញ្ចើចូលវាយចូលจงใจเราไปเจอลูกไปจำลีเมื่อน่ะลูกคือตกใจบอลไปตอบคุณในจางเลยทำต่อทอยกาเปียลงไปตอบทอมស្ថានភាពខាងក្រៅយ៉ាងម៉េចសង្គ្រាមនៅខាងជើងក្រុងជិងជើកងទ័ពយើងគ្មានការប្រុងប្រយ័ត្ន10កងបាត់អស់3កងពេលនេះកងទ័ពធំលើ3បានឡោមព័ទ្ធកងទ័ពយើងអស់ហើយជូកើលៀងលោកមិនតបធំលោកមិនតបធំពួកលឿប៉ៃអត់មានវាយចូលមកទេពួកគេនឹងចាំស្អីទៀតត្រូវគឺចាំពួកយើងដាច់ស្បៀងមកអត់ពួកយើងឲ្យស្លាប់ស្បៀងពួកយើងអាចត្រូវទ្រង់បានយូរប៉ុណ្ណាហាផ្លូវស្បៀងពួកយើងត្រូវកាត់ផ្ដាច់អស់ស្បៀងនៅក្នុងជំរំសល់តែ3ថ្ងៃទៀតទេទេវតាចង់សម្លាប់ជើអ៊ីខ្ញុំលោកមិនតបធំតបលាវបៃផ្ញើសារមកអើយគឺប្រាប់ឲ្យពួកយើងចុះចាញ់ពេលសកាជនថាគឺជួគីលៀងសរសេរជូនលោកមិនតបធំអានទៅកងជិញជាទីគ្រប់មុននេះលោកភញ្ញាសាមកប្រាប់ថាគឺខ្ចីផ្លូវទៅវៃស៊ូយកមកដូរជិញចៅ
ខ្ញុំអរគុណយ៉ាងខ្លាំងបានរៀបចំស្បៀងគុតគង់ឲ្យពួកលោកគ្រប់ពេលស្មានមកដល់ថាពេលនេះលោកបាច់ជាលើកតបមកវាយពួកខ្ញុំទៅវិញលោកក្បត់ពាក្យសន្យាបែបនេះធ្វើឲ្យខ្ញុំទើសតណាស់តាំងពីកសៃលឿងឡើងបាក់បោមកធ្វើឲ្យរាជវង្សហាន់គ្រោះថ្នាក់ឆៅឆៅនៅជីចន់លើស្ដាច់ហើយពួកសម្ដេចបានបង្អួតអំណាចរៀងរៀងខ្លួនជាងតុងបានទទួលនៅការវាយមហាទៅហើយដោយសារតែបានសម្ព័ន្ធមិត្តសុននិងលាវទើបទទួលបានជ័យជំនះនៅជី2ជួយប្រជារាស្ត្រឲ្យឆ្លងផុតពីភ្លើងសង្គ្រាមឆៅឆៅនៅកាន់កាប់ភូមិភាគកណ្ដាលគឺមិនគ្រោះធំគ្រួសារសុនហើយនឹងលាវបើរួមកម្លាំងគ្នាទើបអាចបង្ក្រាបសត្រូវធំនេះបានត្រូវគ្នាគឺមានប្រយោជន៍ទាំងសងខាងបែកបាក់គ្នាគឺអន្តរាយទាំងសងខាងសង្គ្រាមថ្ងៃនេះគឺម្ចាស់ខ្ញុំដើម្បីការពារខ្លួនដើម្បីបង្ហាញពីភាពល្អនឹងគ្នាបានចេញមកជាលើកងតបឲ្យបើកច្រកអាគ្នេយ៍ពួកលោកអាចដឹកនាំកងតបត្រឡប់ទៅវិញបានកងតបពួកខ្ញុំមិនទៅបំពេញលើទេសំភារៈដែលយកបានថ្ងៃនេះនឹងសងពួកលោកវិញទាំងអស់ចង់ខំថាពួកលោកអាចបំភ្លេចគំនុំចាស់ចងសព្វនល្អនឹងគ្នារហូតឈប់កាប់សម្លាប់គ្នាបន្តទៀតកុំឲ្យចៅឆៅនឹងមានឱកាសពីខ្ញុំជូគឺលៀងលោកមិនតបធំជូគឺលៀងវាធ្វើពុតចិត្តករណាពួកយើងមិនបាច់ទទួលគំពីវាទេពួកយើងនឹងសងកងតបឲ្យមុននេះទៀតលោកចេញវិជាទៅខ្ញុំលើកតបទៅប្រយុទ្ធយកស្លាប់រស់ជាមួយវាណៃចទុកកងតបទាំងអស់ឲ្យຕົងអ៊ូវិញទៅលោកមិនតបធំផ្សព្វផ្សាយបញ្ជាខ្ញុំត្រឡប់ទៅជើងຕົងវិញតាមផ្លូវទឿគ្នាលោកមិតបលីលោកមិតបធំហើយឈប់ឈប់លោកមិតបធំលោកមានកាយបាទគ្រីខ្ញុំចុះខ្ញុំចង់មើលជីងជើលោកមិនតបធំលោកមិនតបធំលោកមិនតបធំនេះជាការប្រជ័យដែលខ្ញុំជួបប្រទេសលើកទីមួយក៏ជាលើកចុងក្រោយដែរនេះមិនមែនមកពីខ្ញុំគិតខុសទេគឺតែប្រាជ្ញាជួគឺនេះក្រែងតខ្ញុំមិនបានឃើញទង់ជាចំណរបស់ទង់ដល់នៅលើក្រុងជិងចៅទៀតទេលោកមិនតបធំលោកមិនតបលោកមិនតបធំលោកមិនតបធំHahahaha
លោកម្ចាស់លោកម្ចាស់អូលោកម្ចាស់លោកម្ចាស់កុំជិះលោកម៉ាយលោកម្ចាស់ខ្ញុំជិតទៅហើយពេលដែលលោកមិនតបពូស្លាប់ផ្ដាំខ្ញុំអឹកខ្ញុំកាពីជីងតុងនឹងជួយជ្រុំជ្រែងលោកម្ចាស់ស្មមដល់ថាទៅតែបាន10ឆ្នាំខ្ញុំក៏លែងបានបំរើលោកម្ចាស់ទៀតហើយកុំចិត្តលោកកុំនិយាយចឹងអីលោកប្រកាសជាវិញមិនខានរបស់ខ្ញុំដឹងច្បាស់ជាងគេលើកនេះមិនជាទេតាំងពីលោកម្ចាស់ឡើងស្នងតំណែងតុងអ៊ូមកខ្ញុំចេះតែប៉ះទង្គិចជាមួយនឹងលោកម្ចាស់លោកម្ចាស់លោកមិនស្អប់ខ្ញុំទេកុំជិះលោកកុំនិយាយចឹងអីលោកជាសសរទ្រូងតុងអ៊ូណាកាប់ខ្ញុំធ្វើនេះគឺធ្វើតែបង្ខំចិត្តទេមេតបចាស់ភិកចាស់របស់ជើងតុងសុទ្ធតែធ្លាប់បានបម្រើលោកម្ចាស់មុនបន្ទាប់មកលោកមេតបក៏ស្លាប់បាត់ទៀតបន្សល់ទុកម្ដាយនិងកូនកំព្រាបើជើងតុងអត់មានអ្នកក្តាប់អំណាចម្នាក់ទេប្រកាសជារញ៉េរញ៉ៃដើម្បីលំនឹងស្ថានភាពខ្ញុំមានតែធ្វើការដោយអត្តនោម័តបង្ក្រាបមេតបចាស់ទាំងអស់នោះតែខ្ញុំធ្វើអញ្ចឹងតិចឬច្រើនសុទ្ធតែប៉ះពាល់លើសិទ្ធិលោកម្ចាស់ខ្ញុំដឹងថាខ្ញុំធ្វើនេះគឺល្មើសនឹងដំណងតែខ្ញុំនៅតែហ៊ានធ្វើអញ្ចឹងនៅតែអាចធ្វើអញ្ចឹងគឺព្រោះតែខ្ញុំដឹងថាលោកម្ចាស់ជាមនុស្សដែលមានចិត្តទូលាយម្នាក់កុំជិះទឹកចិត្តរបស់ខ្ញុំជួយច្បាស់លោកម្ចាស់ជើងតុងធ្វើតែបន្តចាក់គ្រឹះមកហើយតែវានៅតែជាកន្លែងចង្អៀតលៀបបីនឹងឆាវឆាវសុទ្ធតែជាកំពូលអ្នកខ្លាដែល100ឆ្នាំជួបម្នាក់រួមរស់ជាមួយខ្លាលោកម្ចាស់ដាច់ខាតมันអាចប្រែសុបិតតែបន្តិចនោះទេសុបិតរបស់លោកខ្ញុំប្រកាសចង់ចាំទុកក្នុងចិត្តកុកជីលោកលោកម្ចាស់និយាយមកបើលោកមានរឿងអីនោះតើបោះអ្នកណាទទួលតំណែងមេតបធំមានមនុស្សម្នាក់
មានចំណេះជ្រៅជ្រះជាងខ្ញុំសមត្ថភាពខ្លាំងជាងខ្ញុំសិលធម៌ខ្ពស់ជាងខ្ញុំអាចធ្វើជាសសរទ្រូងជាងតុងបានអ្នកណាគេលូជឺជីងលូស៊ូសុំលោកម្ចាស់តែងតាំងគាត់ជាមេតបធំលោកទុកចិត្តចុះខ្ញុំនឹងសុំគាត់ឲ្យកាន់តំណែងនេះបញ្ចាំងក្នុងចិត្តខ្ញុំបានធូរហើយគួរឲ្យស្ដាយគួរឲ្យស្ដាយស្ដាយអីដែរកុងជីងលោកមានអីចង់ផ្ដាំទៀតដែរបងកាអីហើយមិនក៏បង្កើតលាវទៀតកុំជីងលោកមិនចូលធំលោកមិនតបធំបង្កើតអីហើយហើយអីក៏បង្កើតលាវលោកមិនតបធំបង្កើតអីហើយហេតុអីក៏បង្កើតលាវទៀតមេតបល្បីមួយរូបចៅអ៊ីមានអត្តមគតិតែមិនទាន់បានសម្រេចក៏បានលាចាកពីលើលោកនេះទៅនៅក្នុងអាយុ36ឆ្នាំលោកលំចាមានរឿងអីហ្នឹងមិនក៏សន់ស្លោម្ល៉េះលោកម្ចាស់គាត់អូលោកម្ចាស់ជីងកុំជីងស្លាប់បាត់ទៅហើយកុំជីងគេពិតជាស្លាប់បែរខ្ញុំក៏សង្កត់ថាគាត់ធ្វើពិតជាស្លាប់គិតមិនដល់តើមេតបដល់3មើលរូបបែរជាស្លាប់បែបនេះសោះទេវតាអើទេវតាពិតជាគ្មានផ្នែកបែរសមត្ថភាពប្រើមិនទាន់អស់ផងលោកម្ចាស់កងជីងប្រកាសជាស្លាប់ទៅបិទភ្នែកមិនចិត្តទីលោកនិយាយត្រឹមណាតែកងជីងគឺគាត់មិនខំខ្លួនឯងឲ្យស្លាប់ទេមុនពេលគាត់ស្លាប់
ាត់បានទេសនីដំណៃមេតបធំឲ្យខ្ញុំខ្ញុំចង់ស្ដាប់យោបល់របស់លោកបន្តិចតើកងជើងអតិសនីមឲ្យអ្នកណាគេដែរគឺលោកនឹងខ្ញុំ